Sai Bamra Chuan Chan Chai, the Buckle Bar Thought, Pnumping Ground, that one part on Kickney, Dow Yatha Hai, Chumunung Mud Room Chrome, Timothy O'Kerike, Pajet Chop Betty P, Camp, a good mad phone, Cambodian Lee. Total Chumunung, Prakadis Fighting, Capitan at 30 Pramoy Canyanu. Bantu's Bow Chiran Hai. Nibatamka, I dunk be net chat car, Chrome Pnumping Ground, look out so known. យានាថ្នាក់ដឹកនាំប្រាប់ថាក្រុមការងារពេទ្យនៅតាមដានស្ថានភាពកីឡាករវ័យក្មេងខាងលើមួយរយៈទៀតសិនបន្ទាប់ពីបានពិនិត្យស្មារតីនិងផ្នែកសំខាន់សំខាន់មួយចំនួនទៀតលោកកៅសុកងួនរំពឹងថាចាន់ចៅនឹងអាចវិលតាន់ការប្រកួតមេតហ្វូនខេមបូឌីលីកនៅសប្តាហ៍នេះលោកកៅសុកងួនបញ្ជាក់លម្អិតដែរថាកីឡាកររូបនេះធូរស្បើយច្រើនហើយទាំងស្មារតីផ្លូវអារម្មណ៍គាត់នឹងវិលមកទីលានហាត់វិញឆាប់ឆាប់ បើតាមការធ្វើតេស្តពីគ្រូពេទ្យក្លឹបយើងចំពោះពាក់ព័ន្ធទៅនឹងការសន្លប់របស់កីឡាករច័ន្ទចៅឃើញថាធូរស្បើយច្រើនហើយបន្ទាប់ពីសម្រាប់ពី គាត់ដឹងថាភ្នំពេញក្រោនបើកឆាកជុំទី2មេតហ្វូនខេមបូឌីលីក2020ដែលជាការប្រកួតនៅក្នុងចំណោមท็อป6ដោយឈ្នះព្រះខារីស្វាយរៀង1ទៅនឹង2ក្រុមដឹកនាំដោយគ្រូបង្គោលសុមនានឹងជួបជាមួយនឹងម្ចាស់ផ្ទះវិសាខានៅថ្ងៃសៅរ៍ទី12ខែកញ្ញា